Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយរាបៀក្រុតក្រុតឡៃឬសេចក្ដីបើកម្លាំងក្រុតឬសេចក្ដីកៃឡា V Active ជាបន្តទៅទៀតនេះគឺជាការបង្ហាញសមត្ថភាពច្រៀងរបស់បេក្ខជនកែវសំរិទ្ធត្រូវច្រៀងជាមួយនឹងបេក្ខនារីខឹមចិនណាជំរាបសួរខ្ញុំមកកែវសំរិទ្ធនាងខ្ញុំខំចាណាបាទជំរាបសួរអ្នកទាំងពីរហើយចាណាហើយនឹងសំរិទ្ធបកកាលវគ្គស៊ីតារ៉ោនជុំទី1ភាសាអ្នកទាំងពីរបកកាយអញ្ចឹងបានជួបមកដល់វគ្គស៊ីតារ៉ោនជុំទី2នេះមកដល់វគ្គហ្នឹងណាខ្ញុំជោគជ័យច្រើនពាក្យហើយខ្ញុំពិតជាចង់ជោគជ័យបន្តទៀតពេលដែលជួបគ្នាដំបូងខ្ញុំគិតថាខ្ញុំអត់មានទំនុកចិត្តនឹងអាចជ្រៀងជាមួយគ្នាបានទេពីព្រោះពួកយើងអត់ទាន់យល់ចិត្តគ្នានឹងយល់ស៊ីជម្រៅពីគ្នាទៅវិញទៅមកនិយាយឲ្យត្រង់ទៅបទចម្រៀងក្នុងមួយបទនេះនៅក្នុងវគ្គនេះគឺបងសំរិទ្ធពីដំបងគឺគាត់មិនចេះទេអត់ចេះមែនពីដំបងតែឥឡូវខ្ញុំចេះហើយពីព្រោះខ្ញុំមានការតាំងចិត្តនិងពឹងប្រែងហាត់សមជាមួយនឹងដៃគូខ្ញុំច្រើនមែនតើអូខេចាំត្រៀមខ្លួនហើយឬនៅអ្នកទាំងពីរហើយបងរហូតមកដល់ពេលនេះមិនមានឧបសគ្គទៀតទេទំនុកចិត្តពួកខ្ញុំមានឲ្យគ្នាទៅវិញទៅមកស្នេហ៍ឆ្លងផែនទឹកស្នេហ៍ឆ្លងផែនដីកើបបាយដីទូមេគង់មិនគន់តវិហាបងអនមកក្រងក្រងស្រវាចាប់ក្តោបអោបលងទុកក្នុងកាយដូចគេញអោបស្នេហ៍គ្មានរឹងមុខឡើយខំក្លិនមិនថ្វីសំខាន់ចិត្តចេះសំពន់ចិត្តម្នាក់មួយតែមិនចេញឈឺចេញព្រួយមិនរួយបើមានសំពន់ស្នេហ៍
ម្នាក់មួយតែមិនចេញឈឺចេញព្រួយមិនរួយបើមានសំពន់វេហាខាន់គ្នាសែនសងវិញឆ្ងាយគ្នាអាណៃតែក៏មានណាស្រួលស្នេហ៍ឆ្លងវេហាឆ្លងមកជួបជួនជួបចិត្តនឹងស្ងួនចិត្តពីចងជាចិត្តមួយវ៉ាវមួយគូនេះក៏មិនធម្មតាស្នេហ៍ឆ្លងវេហាស្នេហ៍ឆ្លងវេហាឆ្លងពីណាទៅណាដែរអ្នកទាំងពីរឆ្លងពីតកែវទៅកំពង់សោមអូយបានចិត្តល្អណាអញ្ចឹងអត់តន់ដឹងថាយ៉ាងម៉េចឯងតលក្ខណៈកម្មការបានដឹងអំពីចាជាអ្នកវិនិច្ឆ័យចានៅសមត្ថភាពរបស់អ្នកទាំងពីរឥឡូវនេះសូមផ្ដើមពីចាច់សុកសីឡាលីនសំឡេងអ្នកទាំងពីរគឺស៊ីគ្នាល្អសំឡេងមានកម្លាំងរៀងខ្លួនហើយមានទឹកដមរៀងខ្លួនសម្រាប់គឺសំឡេងធ្ងន់ល្អហើយមានអឺនល្អទៀតគ្រាន់តែថាបើបងមើលទៅរៀងអត់សមមានភាពជាជាក់ខ្លួនឯងឯងតាំងពិតបើសិនជាបងក៏មើលមុខសម្រិតដែរបងមើលទៅបរិយាកាសបងប្អូនយើងអត់អីតែបើមើលមុខសម្រិតឃើញមានភាពភ័យចាប៉ុន្តែគុណភាពសម្លេងល្អចាហើយបើចាន់ណាក៏ចឹងដែរសម្លេងមូលល្អជាពិសេសអាកន្លែងសម្លេងស្រែកធម្មតាគឺសតុនហើយមានទឹកដមនៅក្នុងហ្នឹងតាំងតិចតួចដែរយើងបានឃើញហើយគេខ្លះយើងបញ្ជូនអត់តាន់បានទៅបានប្រុងប្រយ័ត្នព្រោះអាកន្លែងចឹងចឹងយើងត្រូវប្រុងប្រយ័ត្នមែនតើយើងត្រូវថាធៀបដល់អាកន្លែងហ្នឹងហើយយើងត្រូវប្រេយើងសម្លេងយើងផ្លាស់ប្ដូរមិនខ្មិចអាហ្នឹងអូនប្រហែលជាអាចថាដឹងហើយគាត់ថាពេលខ្លះអាការដឹងផងយើងវាបញ្ជូនទៅវាអាចថាវាមិនដូចចិត្តយើងណាប៉ុន្តែបើកន្លែងផ្សេងផ្សេងទៀតគឺល្អតែម្ដងចាអរគុណច្រើនចាអរគុណបងអរគុណបាទឥឡូវបន្តសូមអញ្ជើញចាច់កញ្ញាអរគុណចាអរគុណអ្នកទាំងពីរការបញ្ចេញសមត្ថភាពពោពេញដោយកម្លាំងចាអ្នកទាំងពីរគឺស្នេហ៍ឆ្លងវេហាពិតមែនប៉ុន្តែដោយថាមានកម្លាំងនៅក្នុងខ្លួនបានមានច្រើនមែនតើអញ្ចឹងការច្រៀងនៅក្នុងចម្រៀងមួយបទនេះគឺដោយបង្រៀនថាបរិយាកាសហ្នឹងគឺសមមែនតើដោយឡែកទៅលើតែបច្ចេកទេសប្រើប្រាស់សម្លេងតិចតួចបើសម្រិតគឺធ្វើបានល្អនៅក្នុងបទនេះដោយឡែកទៅលើការច្រៀងអាគេហៅថាដាក់អារម្មណ៍បន្ថែមទៅលើជាងនឹងតិចទៀតអូនបន្ថែមអារម្មណ៍មកព្រោះតាមពិតមានសម្លេងល្អមានទឹកដមចាមុតល្អហើយធ្ងន់ទៀតណាចាអញ្ចឹងបើសិនជាយើងឲ្យអារម្មណ៍ជាងនឹងតិចទៀតហត់តែល្អតែបញ្ហាទៅលើចន្ទនាបន្តិចណាចាដោយសារចែកបទចម្រៀងមួយបទហ្នឹងវាមកពីវាចំណុចពិសេសហ្មងគឺកន្លែងដែលរត់ទៅសម្លេងខ្មោចរត់ហ្នឹងបើសិនជាយើងមានហ្មងនៅក្នុងខ្លួនយើងច្រើនបានន័យថាយើងមិនចាំប្រេច្រើនទេយើងអាចរត់លឿនបានដល់ដោយអត់មានបញ្ហាប៉ុន្តែបើសិនជាយើងការដែលយើងមានហ្នឹងវាអត់សូវមានច្រើនទេអញ្ចឹងតើតប្រុងប្រយ័ត្នមែនតើតែមិនស្រួលទេវាយើងខ្ចប់វាអត់តន់ទៅចាវាអត់មានគ្រប់ដើម្បីបញ្ជូនទៅដល់ចំណុចខ្ពស់ហ្នឹងពួកបត់ចម្រៀងមួយបត់នេះអាចថាប្រុសខាងប្រុសរៀងងាយស្រួលជាងតិចចាដល់ពេលខាងស្រីតើតើយើងមានសមត្ថភាពគេហៅប្រឹងឲ្យទៅដល់កន្លែងហ្នឹងព្រោះចន្ទណាតាមពិតចន្ទណាគឺជាបេក្ខនារីម្នាក់ដែលមានសមត្ថភាពល្អច្រៀងបើបងប្រៀបពីវគ្គមុនវិញគឺខ្លាំងមែនតើចា
ច្រៀងសម្លេងថ្លាល្អមុតល្អហើយមានទម្ងន់កម្លាំងល្អមែនតើចាអញ្ចឹងបទមួយនេះបើសិនជាបងអូនប្រហើជាងនឹងបន្តិចអាចថាយើងប្រហើប្រដែតអារម្មណ៍ហើយសម្រួចទៅដល់ចំណុចខ្ពស់ខ្ពស់ហ្នឹងបាននោះគឺល្អខ្លាំងហ្មងណាចាប៉ុន្តែគ្រាន់តែថាឥឡូវនឹងវាឧបសគ្គតែចំណុចហ្នឹងឯងអរគុណច្រើនចាអរគុណចាសូមអរគុណជាបន្តសូមអញ្ជើញចាច់នុបបៃរិទ្ធអរគុណបទចម្រៀងមួយបទនេះគឺស្រួលស្ដាប់តែមិនប្រកាសថាស្រួលជាងឯងហេតុអីបានបងថាអញ្ចឹងពីព្រោះប្រុសសលេងប្រុសគឺមានកលែងចោះដល់ធូខ្លាំងជាពិសេសគឺកន្ទុយណោតកលែងឃ្លៀអែណាដឹងខ្លួនហ្នឹងមែនអត់កលែងកន្ទុយឃ្លៀអែហ្នឹងគឺចោះក្រោមខ្លាំងមែនតើប៉ុន្តែបងសរសើរដោយសារឃើញថាសម្រិតធ្វើបានល្អហើយរក្សាគុណភាពគឺស្ដាប់មកអត់ឲ្យចោះទៅអិលខ្លាំងពេកទៅបាត់សលេងឯងរីឯបងស្រីសុផាតចំណុចពិសេសគឺសលេងខ្មោចនៅក្នុងបាត់ជំនាញមួយបាត់ហ្នឹងកន្ទុយខ្មោចខ្មោចណោះអញ្ចឹងដោយសារអាចនិយាយថាជួនកាលយើងអត់ថ្នឹកក្នុងការប្រើប្រាស់យើងមិនសូវប្រើប្រាស់ឬក៏ពេលខ្លះទៅសុខភាពយើងអត់អំណោយផលអញ្ចឹងក៏យើងត្រូវតែគិតគូរពីបញ្ហានៅក្នុងការប្រើប្រាស់នោះដូចគ្នាប៉ុន្តែយ៉ាងណាមិញស្ដាប់ទៅអ្នកទាំងពីរឃ្លាផ្សេងផ្សេងដែលមិនជាចំណុចពិសេសនៅក្នុងហ្នឹងគឺអ្នកទាំងពីរធ្វើបានល្អច្រើនមែនទែនសូមសរសើរអរគុណអូនចាអរគុណបងបាទអរគុណបន្តសូមអញ្ជើញចាច់សវណ្ណរាញអរគុណសម្រិទ្ធហើយនឹងចាណាសម្រាប់បទជំនាញមួយបទនេះអ្នកទាំងពីរធ្វើបានចប់យ៉ាងរលូនហ្នឹងហើយអត់មានភ្លេចបរោមានអីទេបញ្ហាសំខាន់ធំធំមួយចំនួនគឺបងបងគាត់បានប្រាប់ហើយជូនពរអ្នកទាំងពីរឲ្យជោគជ័យនៅក្នុងយុគនេះអរគុណអរគុណបងចាសូមអរគុណដល់ការយកឃើញពីកម្ពុជាគណៈកម្មការរបស់យើងទាំង4រូបឃើញថាមានទាំងចំណុចល្អនិងចំណុចខ្វះខាតបាទអញ្ចឹងយើងរងចាំស្រាក់លទ្ធផលណាហើយជូនពរសំណាងល្អណាបងទាំងពីរអរគុណច្រើនបាទសូមជើញបាទសំណាងល្អសូមជើញCambodian Idol រត់នៅកាលទី5នាំមកជូនផ្ដាច់មុខដោយរាបៀគ្រុតគ្រុតឡៃឬសេចក្ដីបើកម្លាំងគ្រុតឬសេចក្ដីកីឡា V Active